ឮតែពាក្យថាម៉ាំម៉ាំមិនដឹងថាម៉ាំអីទេនេះគឺជាខម៉ាំខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាដែលគាំទ្រពេកញ៉ាំរបស់ខ្ញុំគាត់ជារងចាំនៅមុខម្ហូបពីមុខនេះអញ្ចឹងហើយថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកធ្វើខម៉ាំម្ដងអញ្ចឹងកុំឲ្យចាំយូរតោះយើងទៅចម្អិនជាមួយគ្នាចំពោះខម៉ាំថ្ងៃនេះខ្ញុំប្រើសាច់ជ្រូកប្រើត្រីពោហើយចំពោះត្រីបងប្អូនអាចប្រើត្រីផ្សេងខុសពីនឹងក៏បានដែរប៉ុន្តែបើយើងដាក់ជាមួយនឹងត្រីពោឬត្រីកែគឺវាមានជាតិឆ្ងាញ់មែនទែនហើយឥឡូវនេះខ្ញុំចាប់ផ្ដើមហាន់ត្រប់របស់យើងចំពោះត្រប់គឺខ្ញុំហាន់បែបនេះបងប្អូនហើយយើងហាន់រួចហើយយើងទុកមួយឡែកសិនបន្ទាប់មកទៀតយើងទៅហាន់សាច់ជ្រូករបស់យើងចំពោះសាច់ជ្រូកបងប្អូនអាចចិញ្ច្រាំក៏បានឬក៏ហាន់ដុំៗដូចខ្ញុំចេះក៏បានដែរហើយចំពោះត្រីវិញយើងត្រូវកាត់វាជាកង់កង់មកបងប្អូនកុំកាត់តូចពេកកាលណាកាត់តូចពេកត្រីរបស់យើងសាច់រាងទន់ផងអាចនឹងងាយនឹងរលួយឥឡូវនេះយើងចាប់ផ្ដើមលីងសាច់ជ្រូករបស់យើងហើយនៅពេលដែលលីងសាច់ជ្រូកខ្ញុំបំពងខ្ទឹមបន្តិចដើម្បីឲ្យមានក្លិនឈ្ងុយចំពោះសាច់ជ្រូកខ្ញុំអត់ដាក់ទាំងឆៅទេបងប្អូនខ្ញុំលីងឲ្យស្ងួតបន្តិចសិនទើបខ្ញុំយកទៅដាក់ខវាធ្វើឲ្យមានរសជាតិឆ្ងាញ់មួយបែបទៀតណាបងប្អូនទៅពេលដែលយើងលីងសាច់ជ្រូករបស់យើងរៀងក្រហមល្មមហើយខ្ញុំដួសទុកមួយឡែកសិនអញ្ចឹងហើយយើងទៅស្ងោរយកទឹកម៉ាំរបស់យើងដើម្បីយកទៅខជាមួយគ្នាតែម្ដងចំពោះម៉ាំយើងត្រូវដាំទឹកឲ្យពុះសិនបងប្អូនហើយយើងដាក់ម៉ាំរបស់យើងចូលនេះគឺជាប្រភេទម៉ាំដើម្បីគេយកទៅខបងប្អូនយើងត្រូវស្ងោរម៉ាំរបស់យើងនឹងឲ្យឆ្អិនអញ្ចឹងមកស្ងោររហូតដល់សាច់ត្រីនឹងផុយចេញពីឆ្អឹងឲ្យអស់មកបងប្អូនរួចហើយយើងយកទៅត្រងដើម្បីយកតែសាច់របស់ម៉ាំទេយើងអត់យកឆ្អឹងទេណាបងប្អូនឥឡូវនេះឃើញថាខ្ញុំស្ងោរម៉ាំយើងរួចរាល់ហើយអញ្ចឹងហើយយើងចាប់ផ្ដើមទៅធ្វើខម៉ាំជាមួយគ្នាតែម្ដងដំបូងខ្ញុំដាក់ប្រេងឆាចូលរួចហើយដាក់ខ្ទឹមសចិញ្ច្រាំចូលបន្ថែមជាមួយនឹងខ្ទឹមក្រហមហើយនឹងម្ទេសត្រង់កន្លែងនេះមានបងប្អូនខ្លះគាត់អាចបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចអីចឹងតាមចំណង់ចំណូលចិត្តបងប្អូនប៉ុន្តែខ្ញុំអត់ប្រើទេអញ្ចឹងហើយខ្ញុំដាក់ជាមួយនឹងស្ករត្នោតបន្ថែមទៀតយើងត្រូវកម្លោចស្កររបស់យើងឲ្យឡើងក្រហមហើយមានក្លិនឈ្ងុយបន្តិចសិនមកបងប្អូននៅពេលដែលស្កររបស់យើងក្រហមល្អបន្តិចហើយយើងបន្ថែមជាមួយនឹងទឹកត្រីម្សៅស៊ុបខ្នុរប៊ីចេងរួចហើយធ្វើការកូរច្បល់ចូលគ្នាឲ្យសព្វល្អបន្តិចសិនមកបានបន្ថែមជាមួយនឹងសាច់ជ្រូកដែលយើងលីងទុកនោះចូលរួចហើយយើងកូរច្បល់ចូលគ្នាឲ្យសព្វនៅពេលដែលច្បល់ចូលគ្នាសព្វល្អហើយទើបយើងបន្ថែមជាមួយនឹងត្រីរបស់យើងចូលយើងធ្វើការកូរច្បល់ឲ្យសព្វម្ដងទៀតពេលដែលយើងកូរត្រីបងប្អូនយើងត្រូវកូរដៃរៀងស្រាលបន្តិចរួចហើយយើងគ្របទុកមួយផ្លេតសិននៅពេលដែលយើងគ្របទុកមួយសន្ទុះហើយយើងក៏បើកមើលឃើញថាត្រីរបស់យើងរៀងស្លោកបន្តិចហើយបន្ទាប់ពីនោះទៀតខ្ញុំបន្ថែមជាមួយនឹងត្រប់ចូលបងប្អូនត្រង់កន្លែងនេះយើងកូររៀងប្រយ័ត្នដៃបន្តិចដែរដោយសារយើងដាក់ត្រប់ទៅវារៀងណែនឆ្នាំងដល់ពេលអញ្ចឹងទៅបងប្អូនយើងត្រូវធ្វើការកូរដៃស្រាលស្រាលបានហើយនៅពេលដែលដាក់ត្រប់ចូលហើយខ្ញុំគ្របទុកមួយសន្ទុះសិនបងប្អូនឲ្យត្រប់របស់យើងរៀងស្លោកបន្តិចសិនដោយសារឆ្នាំងយើងចង្អៀតបើយើងកូរភ្លាមធ្វើឲ្យបែកសាច់ត្រីអញ្ចឹងហើយខ្ញុំគ្របទុកឲ្យទន់បន្លែបន្តិចសិនរួចហើយទឹកខ្ញុំបន្ថែមជាមួយនឹងទឹកម៉ាំដែលយើងបានជ្រុំយកតែសាច់ទុកនោះយកមកចាក់ចូលពីលើនៅពេលដែលយើងចាក់ទឹកម៉ាំរបស់យើងហើយខ្ញុំកូរតិចតិចទេបងប្អូនកូរហើយយកវែកមកដួសស្រោចពីលើតិចតិចទៅយើងគ្របទុកឲ្យទន់បន្លែបន្តិចសិនហើយឲ្យទឹកខម៉ាំនឹងពុះបានល្អទើបយើងបើកមើលម្ដងទៀតរួចហើយយើងធ្វើការកូរដៃស្រាលស្រាលដើម្បីកុំឲ្យបែកសាច់ត្រីដោយសារត្រីពោងាយនឹងបែកសាច់សាច់របស់ត្រីពោគឺទន់ណាបងប្អូន
បន្ទាប់មកខ្ញុំបន្ថែមជាមួយទឹកអំពិលទុំបន្តិចរួចហើយបន្ថែមជាមួយនឹងម្ទេសសម្លហើយនឹងម្ទេសម៉ាឡេដើម្បីយើងយកក្លិនហើយនឹងពណ៌ត្រង់កន្លែងនេះបងប្អូនអាចភ្លក់មើលរសជាតិបានចំពោះរសជាតិវិញខម៉ាំមួយមុខនេះគឺមានរសជាតិឆ្ងាញ់មែនទែនបងប្អូនហើយយើងមានបន្លែស្រស់ៗជាច្រើនមុខបែបនេះមកឃើញថាទំនងមែនទែនពេលដែលខ្ញុំមើលវីដេអូរបស់ខ្ញុំឡើងវិញខ្ញុំមានអារម្មណ៍ថាឃ្លានមែនទែនចាស់បងប្អូនវិញចង់ញ៉ាំដូចខ្ញុំដែរអត់ចំពោះមុខម្ហូបមួយមុខនេះធានារសជាតិចំពោះបងប្អូនទាំងអស់គ្នាជឿជាក់ថាញ៉ាំហើយគឺចង់ញ៉ាំទៀតតែម្ដងជាអាហារខ្មែររបស់យើងមួយមុខដែលពេញនិយមមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងហើយកុំភ្លេចសាកល្បងចម្អិនញ៉ាំទាំងអស់គ្នាណា